សួរបាទថ្ងៃនេះខ្ញុំនឹងបង្ហាញរបៀបឲ្យធ្វើជ្រក់ក្រៅឆ្នាំងបាទណាជ្រក់ក្រៅឆ្នាំងបាទនិយាយទៅសម័យនេះគេមិនសូវដែរញ៉ាំទេបាទតិចណាស់ហើយបងប្អូនចំនួននេះភាគច្រើនក៏មិនសូវស្គាល់ដែរជ្រក់ក្រៅឆ្នាំងបាទណាជ្រក់ក្រៅឆ្នាំងមានន័យថាយើងធ្វើជ្រក់មិនបាច់ប្រើឆ្នាំងយកមកជ្រក់ទេបាទណាគ្រាន់តែដាំទឹកក្តៅចាក់ចូលណាហើយនឹងឲ្យយើងប្រើត្រីងៀតបាទបន្តិចទៀតចាំខ្ញុំបង្ហាញណាឥឡូវយើងនឹងបំបែកគ្រឿងទី1យើងត្រូវការចានគោមទឹកក្តៅត្រីងៀតពងទាពងទាស្ងោរឆ្អិនស្លឹកខ្ទឹមស្វាយខ្ចីឬក៏ម្ជូរក្រូចឆ្មាហើយនឹងទឹកសក់ចំណិតស្រាងស្រាងហើយនឹងជីនាងវងរួចបាទហើយបើយើងចង់ប្រើពីងប៉ោះទៀតក៏ប្រើទៅហើយនឹងត្រូវការម្ទេសមួយគ្រាប់ពីរមកបាទណាឥឡូវយើងនឹងចាប់ផ្ដើមលាយបាទមុននឹងយើងធ្វើជ្រក់ក្រៅឆ្នាំងយើងត្រូវការត្រីងៀតហើយត្រីងៀតយើងយកមកអាំងឬក៏យើងយកមកចៀនបាទណាហើយចៀនហើយឲ្យយើងដំវាបែកឲ្យតប៉ែតប៉ែទៅហើយយើងបេះវាណាតោះតូចតូចប៉ុណ្ណេះណានេះបន្ទាប់មកខ្ញុំនឹងបង្ហាញអំពីលាយបាទបន្ទាប់មកខ្ញុំនឹងបង្ហាញឲ្យលាយបន្ទាប់ពីយើងចាក់ទឹកក្តៅចូលហើយយើងចាំនៅក្នុងរយៈ1មិនិតទៅដើម្បីឲ្យទឹកក្តៅនឹងធ្វើឲ្យត្រីញៀតរីកហើយចេញជាតិប្រៃណាបន្ទាប់មកយើងដាក់គ្រឿងចូលល្អទៅបាទជ្រក់ក្រៅឆ្នាំងខ្ញុំសូមជម្រាបថាពេលយើងលាយហើយណាបាទយើងញ៉ាំទៅវាមិនសូវមានរសជាតិទេបាទដូចដឹងស្រាប់ឲ្យត្រីងៀតប្រៃហើយយើងដាក់ទឹកចូលណាម្ល៉េះហើយដូចខ្ញុំថាអញ្ចឹងមុននឹងយើងញ៉ាំនឹងយើងថែមគ្រឿងបន្តិចបន្តួចទៀតទៅដូចជាអំបិលឬក៏ម្សៅខ្នុរឬម្សៅស៊ុបមាន់ហើយនឹងស្ករណាហើយនឹងខ្ញុំនឹងលាយម្សៅស៊ុបមាន់បន្តិចហើយនឹងស្ករបាទបាទដូចឃើញអញ្ចឹងជ្រក់ក្រៅឆ្នាំងហើយបាទមិនបាច់យកឆ្នាំងយកមកក៏ធ្វើទេបាទណាយកទឹកស៊ីវដាំទឹកចាក់ជ្រក់ក្រៅឆ្នាំងនេះដូនតាខ្មែរគេបង្កើតមកតាំងពីសម័យអង្គរណាបាទណាគាត់ប្រសាដល់មកថាគាត់ប្រសាត្រីងៀតហើយគាត់និយាយថាត្រីការមហោទឹកណាហើយម្ល៉េះហើយក៏គាត់ដាំទឹកចាក់ទៅហើយគាត់ថែមថយគ្រឿងណាដើម្បីឲ្យមានជាតិទឹកបា
កបផ្សារទៅកុំឲ្យកត់អួលតាមកបាទណាអឺជ្រក់ខ្លាំងឆ្នាំតែប៉ុណ្្នឹងឯងបាទគ្មានអីសំខាន់ទេហើយដូចខ្ញុំថាអញ្ចឹងអឺថែមថយគ្រឿងមកឆ្ងាញ់បាទណាមុននឹងយើងញ៉ាំហ្នឹងសូមអរគុណច្រើនបាទសូមអភ័យទោសភ្លេចរោភ្លក់មិញណាបាទអឺសូមអរគុណច្រើនម្ដងទៀតដែលបានជួយគ្រប់គ្រងហើយនឹងអឺសូមកុំភ្លេចអឺ subscribe ទៅ YouTube channel របស់ខ្ញុំបាទភ្លក់ជូនបាទខ្ញុំលាយមកឆ្ងាញ់របស់ខ្ញុំបាទហើយហើយអឺកុំភ្លេចបេះឆ្អឹងណាថ្ងៃងៀតណាឆ្ងាញ់បាទហើយបងប្អូនជំនាន់ក្រោយណាមិនដែលធ្វើញ៉ាំសាក់ធ្វើម្ដងមើល